บาทสุสีบองโอนแฟนเพจได้เรียนต่างออกนี่บาททั้ไงนะขยมโซมทเวอร์เมรีนดับบงใจจูนดับบองโอนบาทให้มนต์ดังจูเมรีนขยมบาทโซมในน้อมปีระบีบองเรียนระบบขยมดับใบจีกายุลดังมนต์ดังจูจับประดามเรียนเมรีนบาทคือวิธีเรียนจมูกขยมคือตีมวยบองโอนดังเรียนปีហើយប្រែពាក្យបន្តពីចេះពាក្យមកខ្ញុំនឹងយកពាក្យនោះតែងជាប្រយោគជូនបងប្អូនបាទបាទក្នុងមួយពាក្យគឺត្រូវតែងមួយប្រយោគហើយបន្តពីតែងជាប្រយោគហើយនោះក្នុងបញ្ចប់មេរៀនខ្ញុំនឹងយកប្រយោគទាំងអស់នោះតែងទៅជាកថាខណ្ឌឲ្យคล้ายទៅជាពាក្យនិយាយដូច្នេះដើម្បីកុំឲ្យខាតពេលយូរយើងនឹងចាប់ផ្ដើមរៀនពាក្យដំបូងគឺពាក្យ lazyបាទ lazy ពាក្យថា lazy នេះគឺបានន័យថាខ្ជិលបាទប្រែថាដែលខ្ជិលបាទអញ្ចឹងយើងអានថា lazy ខ្ញុំឧទាហរណ៍ don't be lazy បាទ don't be lazy យើងអានមួយមួយ don't be lazyDon't be lazy. Don't be lazy. Okay. ឧទាហរណ៍មួយទៀតយើងអាចនិយាយថា I am not lazy to study with Page Dek Rean. I am not lazy to study with Dek Rean. យើង I am not lazy បើតែខ្ញុំមិនខ្ជិលយើងអាចនិយាយថា I'm not lazy to study English. បាទOkay, ពាក្យទី2 laziness. Laziness ថ្នាក់ពាក្យជាគុណនាមអត់ជាជានាមបាទថ្នាក់ពាក្យជានាម laziness យើងប្រែថាភាពខ្ជិលច្រអូស laziness ឧទាហរណ៍ laziness takes us to the poverty. Laziness takes us to the povertyអញ្ចឹងយើងប្រែថាភាពខ្ជិលច្រអូសនាំយើងទៅកាន់ភាពក្រីក្រ take us ប្រែថានាំយើងទៅកាន់ភាពក្រីក្រ laziness take us to the poverty okay poverty យើងប្រែថាភាពក្រីក្របាទ okay មកពាក្យមួយទៀតយើងអានថាLazy bones, lazy bones. ប្រែថាមនុស្សកំជិលបាទមនុស្សដែលខ្ជិលច្រើនហ្នឹងគេហៅថាមនុស្សហ្នឹងគេហៅថា lazy bones. ពាក្យថា lazy យើងប្រែថាខ្ជិល and bone យើងប្រែថាឆ្អឹងអញ្ចឹងភាសាខ្មែរយើងគឺមានពាក្យមួយគេថាកំជិលដល់ឆ្អឹងបាទខ្ជិលដល់ឆ្អឹងអង់គ្លេសគេហៅថា lazy bones ប្រែថាមនុស្សកំជិលបាទឧទាហរណ៍ប្រយោគឧទាហរណ៍the lazy bone cannot be the rich. The lazy bones cannot be the rich. ចឹងប្រែថាមនុស្សខ្ជិលមិនអាចคล้ายទៅជាអ្នកមានបានទេបាទមនុស្សខ្ជិលមិនអាចคล้ายទៅជាអ្នកមានបានទេ lazy bone cannot be the rich. បាទពាក្យមួយទៀតlazily ថ្នាក់ពាក្យជាគុណកិរិយាបាទ lazily ប្រែថាយ៉ាងខ្ជិលច្រអូសឧទាហរណ៍ she does housework lazily she does housework lazily she យើងប្រែថានាងធ្វើកិច្ចការផ្ទះយ៉ាងខ្ជិលបាទឬក៏ថាធ្វើកិច្ចការងារផ្ទះដោយអារម្មណ៍ខ្ជិលបាទឧទាហរណ៍ថាម៉ាក់បង្ខំឲ្យធ្វើកិច្ចការផ្ទះបោកកៅអៅលាងចានជាដើមទៅយើងមានអារម្មណ៍ថាខ្ជិលនាងមានអារម្មណ៍ថាខ្ជិលយើងនិយាយថា she does housework lazily she does housework lazily lazily she does housework lazily បាទអញ្ចឹងប្រយោគពាក្យខ្ញុំសូមនាំមកចែកជូនបងប្អូនប៉ុណ្ណេះតែយើងយកពាក្យទាំងនោះមកច្នៃទៅជាផារ៉ាក្រាហ្វឧទាហរណ៍ That lazy bones is very lazy ឧទាហរណ៍
That lazy bones is very lazy. He is lazily sleeping under the bridge. He is lazily sleeping under the bridge. That is why he is still poor. That is why he is still poor. So don't be lazy, because laziness takes us to the poverty. So don't be lazy, because laziness takes us to the poverty. អញ្ចឹងខ្ញុំសូមអានប្រយោគនេះឲ្យរៀងញាប់បន្តិច That lazy bone is very lazy. He is lazily sleeping under the bridge. That is why he is still poor. So don't be lazy, because laziness takes us to the poverty. That lazy bone is very lazy. He is lazily sleeping under the bridge. That is why he is still poor. So don't be lazy, because laziness takes us to the poverty. ដូច្នេះខ្ញុំសូមឲ្យបងប្អូនដែលរៀនពាក្យមួយថ្ងៃត្រឹម5 6នាទីជាមួយខ្ញុំដើម្បីកុំឲ្យខាតបងប្អូនយកពាក្យហ្នឹងអានតាមខ្ញុំហើយបងប្អូនតែងជាប្រយោគឆ្នៃដល់ខ្លួនឯងណាបាទដូច complete ជួយ share និង subscribe channel របស់ខ្ញុំផងនិងទទួលបានមេរៀនល្អល្អជាបន្តទៀតបាទសូមអរគុណសូមជម្រាបលាបាទបាយបាយ